ឯចឹងក៏សូមជួយពរប្រសិទ្ធិពរជ័យឲ្យយាយតាទាំងអស់ញាតិញោមទាំងអស់ទាំងគណៈកម្មការទាំងមេភូមិមេឃុំចំតុកទី1ទី2ទី3ឬក៏មេក្រុមទាំងអស់ប្រធានគណៈកម្មការសាងសង់ទាំងអស់យាយតាញាតិញោមពុទ្ធបរិស័ទក្មេងចាស់ទាំងអស់ក្នុងភូមិព្រីងក៏ដូចជាញាតិញោមទាំងអស់នៅខាងសហរដ្ឋអាមេរិកក្តីគ្រប់រដ្ឋទាំងអស់ដល់ខាងសហរដ្ឋអាមេរិកតាមរយៈបដិជិគុណម្ចាស់លោកគ្រូខុនតុយតាមរយៈបដិជិគុណម្ចាស់លោកគ្រូសសំផាតាមបដិជិគុណម្ចាស់ស្រីមករាតាមបដិជិគុណម្ចាស់ពេជ្រពលឺតាមបដិជិគុណម្ចាស់លោកគ្រូជុំសជាតិតាមបដិជិគុណម្ចាស់លោកគ្រូណងសតតែបាននិមន្តទៅគង់នៅសហរដ្ឋអាមេរិកហើយខំប្រម៉ែប្រម៉ោទូផ្ដំនៅបច្ច័យនិតញោមបានចូលលោកកសាងខ្លះបញ្ចូលកងសក្កកសាងស្រះទឹកខ្លះបច្ច័យខ្លាក្នុងការសាងផ្លូវខ្លះបច្ច័យខ្លាក្នុងការកសាងសាលាបុណ្យខ្លះបច្ច័យខ្លាក្នុងការតុបតែងសួនលម្អទាំងអស់នេះបើបុណ្យកសាងទាំងអស់នេះសូមលើកឡើងដើម្បីផ្សាយជូនចំពោះបុព្វការីជនទាំងឡាយរបស់ញាតិញោមអ្នកម្ចាស់ទានគ្រប់រូបគ្រប់គ្នាទាំងអស់ឲ្យបានសម្រេចតាមគោលបំណងផងប្រាថ្នាជួយញាតិញោមសម្ដងទៅបតញ្ញានរបស់បុព្វការីជនទាំងឡាយនោះឲ្យរួចផុតចាកអំពីសេចក្តីទុក្ខលំបាកយ៉ាក់យ៉ាប់ចាកឲ្យផុតចាកអំពីនរកប្រេតអសុរកាយនិងតែទៅសែទៅកើតក្នុងឋានតាវតង្គពិភពឬក៏ឋានទេវលោកទាំង6ជាន់បើបានកើតជាមនុស្សសម្បូរសប្បាយដោយសេចក្តីសុខសេចក្តីចម្រើនកើតកើនសម្បត្តិមួយទៀតបបបការីជននោះដែលជួនជាកើតជាមនុស្សហើយកើតជាទេវតាហើយក៏សូមរឹងរឹតតែប្រសើរដែលចរិតចម្រើនដល់តាថែមទៀតនេះម្យ៉ាងទៀតបុណ្យទាំងឡាយដែលកើតពីសទ្ធាចាក់ផ្លាផុសដល់ចេញពីហតិយវត្ថុរបស់រស័ករបស់ញាតិញោមម្ចាស់ទានគ្រប់រូបទាំងខលភូមិនៃព្រីងទាំងភ្នំពេញទាំងគ្រប់ទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាញាតិញោមម្ចាស់ទានទាំងអស់នៅខាងប្រទេសបារាំងក្តីសហរដ្ឋអាមេរិកក្តីគ្រប់រដ្ឋទាំងអស់នៅប្រទេសអ៊ីតាលីកាណាដាអូស្ត្រាលីក្តីនោះសូមបុណ្យកុសលទាំងឡាយរបស់ញាតិញោមផ្សាយដល់ទេវតា10000ចក្រវាលសូមទេវតាទាំងឡាយទិសទាំង8ប្រអិនបកោសីបញ្ចកឡោមកបាននៃសកទេវរាជស្ដេចទេវតាអង្គប្រព្រំមាប្រយមរាជជាទេវតាឆ្នាំថ្មីនាមកេមរាទេវីព្រមទាំងបរិវារ10000លោកធាតអស់លោកតាមចាស់ស្រុកចាស់ទឹកចាស់ដីចាស់ព្រៃព្រឹក្សាតាព្រៃភ្នំកំថ្មទាំងអស់សូមអស់លោកត្រេកអរអនុមោទនាយកនៅសម្បទាគឺបុណ្យដែលកើតពីសទ្ធាជ្រះថ្លាផងតោះចេញពីហតិយវត្ថុរបស់រស់របស់ញាតិញោមម្ចាស់ទានទាំងនៅក្នុងភូមិព្រីងឬក៏ក្នុងប្រទេសកម្ពុជាក៏ដូចជាក្រៅប្រទេសសូមទេវតាទាំងឡាយអនុមោទនាយកបុណ្យផងបើសិនជាអស់លោកបានត្រេកអរអនុមោទនាឲ្យជួយឲ្យពរសព្វសាធុការដល់អស់លោកម្ចាស់ទានឲ្យសំភពជួបប្រទេសតែយុគសូមបានអាយុវែងវណ្ណៈមានពរសម្បល់អស់សុខៈបានសុខកាយសบายចិត្តពលៈមានកម្លាំងមាំមួនប្រទេសភាណៈមានបញ្ញាស្មារតីវាងវៃសូមបីមានសតិផ្លាំងផ្លោះឡើយនឹងសូមឲ្យបានសម្ភពជួបប្រទេសតែសម្បត្តិ3ប្រការសម្បត្តិឋានមនុស្សាឬទេព្រាសុរគិលីព្រះនិព្វានផុតទុក្ខភ័យបោះលោកម្ចាស់ទានទាំងឡាយប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដូចគោលបំណងផងប្រាថ្នាកុំបីក្លៀងក្លៀតឡើយអនុមោទនា